iPhone 12បានចេញក្នុងឆ្នាំ2020និងមានរូបរាងជ្រុងនិងមានកាមេរ៉ាដែលថតរូបភាពបានច្បាស់ដែលមានទំហំ12មីកាពីសែលទៅលើអេក្រង់គឺមានទំហំ 6.1 អ៊ីងទស្សនាមើលរូបភាពបានច្បាស់ល្អដែលបានបំពាក់ទៅដោយអេក្រង់ Super Retina HD OLED និងកម្រិតពន្លឺមើលរូបភាពបានច្បាស់ផងដែរចូលចិត្តក្នុងការលេងហ្គេម Oscar ទាញជញ្ជក់គឺស្មូតបានល្អចំពោះទៅលើ iPhone 12នេះមានទំហំ Memory 128GB និង 64GB ចំពោះ Memory 64GB តម្លៃលក់ជូនត្រឹមតែ$270តែប៉ុណ្ណោះចំពោះបងដែលស្រឡាញ់ជាមួយនឹងmemory G ធំអាចមើលបានជាមួយនឹង memory 128GB តម្លៃលក់ជូនត្រឹមតែ$295តែប៉ុណ្ណោះនឹងមានគ្រប់ចម្រុះពណ៌សម្រាប់បងជ្រើសរើសផងដែរសម្រាប់បងមួយដែលស្រឡាញ់ធ្វើការសាកសួរបានធ្វើការឆាតជួបពេល